ុណាហើយនៅក្នុងកោដ្ឋវៈដែលព្រះតមានពភាព្រះអង្គទ្រង់សម្ដែងប្រោបចម្ពោះព្រះនាងរោហិណីជាប្អូនស្រីរបស់ព្រះអនុរុទ្ធនិងសក្យមហានាមទាំងបងប្អូន3នាក់ហ្នឹង3ព្រះអង្គត្រូវជាជីដូនមួយនិងព្រះតមានពភាហើយព្រះនាងរោហិណីហ្នឹងជាប់ទៅតាមបាបកម្មដែលធ្លាប់ចាត់ចែងដាក់ខ្ញែរមាស់អាខ្ញែរមាស់ហ្នឹងឲ្យស្ត្រីដតីទាំងក្នុងកាលដែលខ្លួនឯងពីជាតិមុនហ្នឹងជាអគ្គមហេសីកើតការណែចណែនណានឹងឯងនឹងឯងចណែនប្រច័ននឹងឯងភាសាហ្នឹងយើងហៅប្រច័នប៉ុន្តែអង្គធัวហ្នឹងគឺអ៊ីសានឹងឯងនឹងឯងគ្រាន់តែថាវាមានកម្រិតប្រព្រឹត្តទៅជាការមួម៉ៅដៅកាហាយកោងកាចអីចឹងទៅមានពាក្យថែមកថាប្រច័នហ្នឹងចន្ទៈទៅចណជើងដូហ្នឹងប្រែថាកាចចន្ទៈហ្នឹងទឹកចន្ទណាព្រះរាជាទ្រង់សោយទឹកចន្ទទឹកចន្ទហ្នឹងមិនមែនទឹកផ្លែចន្ទអីទេគឺស្រាហ្នឹងណាគឺស្រាហ្នឹងត្រូវសរសេរចណជើងដូហ្នឹងបានដូចថាទឹកកាចណាហ្នឹងឯងហើយដល់ទៅលក្ខណៈរបស់តោសៈហ្នឹងក៏មានអាចន្ទៈហ្នឹងឯងជាលក្ខណៈហ្នឹងតែនេះថែមប្រទៅទៀតវាមមទៀតហ្នឹងឯងបានស្ដីថាវាកាចមមកាចខ្លាំងបានហៅថាប្រចាំហ្នឹងឯងប្រហ្នឹងជាការបញ្ជាក់ទៅដល់ភាពមមតំដូចជាប្រពន្ធនឹងឯងពន្ធៈប្រែទៅចំណងហើយដល់ទៅប្រពន្ធអានឹងវាជាចំណងជាប់លប់មមតំអញ្ចឹងទៅនឹងឯងអញ្ចឹងប្រច័ណ្ឌនឹងគឺវានៅក្នុងលក្ខណៈដែលយើងហៅដោយចំពោះទៅលើការចរណែននៅក្នុងរឿងភិយាស្វាមីបរោះស្ត្រីដែលមានការស្រឡាញ់ហួងហែងនឹងស្រឡាញ់ហួងហែងដល់ទៅកើតរឿងចណែនជាមួយនឹងអ្នកដតីក្នុងការហួងហែងហ្នឹងចង់បានតែជាប្តីជាប្រពន្ធរបស់ខ្លួនឯងដូច្នេះអញ្ចឹងមានការដឹងថាមានអ្នកដតីដើម្បីមកជេងមកដណ្ដើមមកចែចង់មកស្រឡាញ់មកស្នេហាអីចឹងទៅកើតទៅជាការចណែនហ្នឹងក្នុងបំណងមិនឲ្យអ្នកដតីនឹងឯងមកចិត្តមកក្បែរមកបាននៅការស្រឡាញ់អីអីហ្នឹងអាហ្នឹងគឺហៅថាប្រចាំហ្នឹងហើយព្រះនាងរោហិណីហ្នឹងកើតរឿងហ្នឹងកើតចិត្តអញ្ចឹងហើយក៏បានចាត់ចែងឲ្យគេយកខ្ញែទៅបាចលើនាងហ្នឹងដែលជាស្ត្រីស្នំហ្នឹងក្នុងកាលដែលនាងជាគមហេសីដែរហ្នឹងណាហើយឲ្យគេទៅបាចពួតខោអាវនាងក្រេតំណេកអីអីហ្នឹងនាងហ្នឹងរមាស់រត់ទៅដេកនៅលើក្រេហ្នឹងអាខ្ញែនៅលើក្រេហ្នឹងថែមទៀតបើណាបៀតបៀនរូបកាយហ្នឹងទៅមែនទេទៅតែម្ដងចឹង
នឹងបាបកម្មនឹងទាំងដែលជាប់តមកសេះសល់ផលកម្មនឹងសំបីកើតជាពរាជធីតានឹងឯងក្នុងតកូលខ្សាត់ណាក៏នៅតែកើតរោគនឹងចឹងរោគរមាស់នឹងតែហ្មងចឹងគឺកើតស្រែងនឹងឯងកើតស្រែងក្នុងរឿងរ៉ាវនឹងដាស់កើតស្រែងចឹងប៉ុន្តែឲ្យព្រះអនុរុទ្ធនឹងចាត់ចែងឲ្យបងស្រីនឹងកសាងសាលានឹងឯងទាំងមិនប្រកាសជាថាធ្វើនៅកន្លែងណាកន្លែងណាទេប៉ុន្តែក្នុងកាលនោះមាននិក្រូធារាមណានឹងឯងទាំងអាចថាធ្វើនៅក្នុងបរិវេណវត្តនិក្រូធារាមអីចឹងទៅជាសាលាឆាន់សាលាភិក្ខុសង្ឃជួបជុំអីចឹងទៅគង់អាស្រ័យនៅអីហ្នឹងហើយឲ្យព្រះនាងរោណីនឹងចាត់ចែងបោសសម្អាតសាលានឹងអញ្ចឹងទៅមានអានុភាពនៃបុណ្យនឹងធំដុំណាស់ពីព្រោះជាសាលាដែលបានកសាងហើយវេថ្វាយសង់ជាសាលាដែលសង់ត្រូវប្រើប្រាស់ដល់អញ្ចឹងចិត្តជាបុណ្យកុសលហើយនឹងបានបូជាថ្វាយដល់បរតនត្រៃនេះបំរើព្រះសង្ឃនេះបោសសម្អាតទីសាលានឹងរឿយរឿយទៅរោគស្រែកនឹងក៏ធូរស្រាលទៅចឹងនឹងឯងរហូតដល់ទៅព្រះតមានពភព្រះអង្គទ្រង់ដាច់ជាងមកទទួលចង្ហាន់នៅនឹងសាលានឹងទៀតទៅតាមការរតនានិមន្តរបស់ព្រះអនុរុទ្ធដើម្បីអនុគ្រោះដល់ប្អូនស្រីនឹងយាងព្រះអង្គទទួលចង្ហាន់ហើយព្រះអង្គក៏ទ្រង់បានប្រកាសសម្ដែងពីបុព្វកម្មរបស់ព្រះនាងរោហិណីនឹងអំពីរឿងការដែលបៀតបៀនអ្នកដទៃនឹងណានឹងឯងវាមានបាត់ទៅណាព្រោះចេតនាកម្មនឹងវាដាំដុះនៅក្នុងចិត្តសន្តានរបស់ខ្លួននឹងអំពើដែលធ្វើដាក់អ្នកដទៃមែនប៉ុន្តែតួចេតនាជាតួកម្មហ្នឹងវានៅក្នុងចិត្តសន្តានហ្នឹងចិត្តហ្នឹងវាសន្សំកម្មហ្នឹងទៀតដែលឈ្មោះថាចិត្តមាន5មុខដោយអត្ថកិតអធិប្បាយថាដឹងច្បាស់នៅអារម្មណ៍ទី2ដែលឈ្មោះថាចិត្តដោយអត្ថថាសន្សំសន្តានដោយអំណាចវនៈវិថីទី3ដែលឈ្មោះថាចិត្តដោយអត្ថថាសន្សំវិបាកដោយអំណាចកម្មកិលេសនេះនឹងឯងទាំងដែលតួកម្មនឹងកើតឡើងហើយក្នុងជីវ័នហ្នឹងចិត្តហ្នឹងវាសន្សំទៅមានឱកាសក៏ជាកម្មបច្ច័យហើយនឹងទី4ហ្នឹងដែលឈ្មោះតែចិត្តដោយអត្ថាវិចិត្តតាមសំគូដែលចិត្តហ្នឹងជាបឋមប្រធានហ្នឹងមโนពពាំងកមេធម្មាមโนសេដ្ឋាមโนមយាហ្នឹងប៉ុន្តែតួកម្មហ្នឹងដូចជាមេកាអញ្ចឹងចាត់ចែងអត្តភាពសពគ្រប់ទាំងអស់វិចិត្តទៅរូបរាងយ៉ាងណាយ៉ាងណាពួរសម្បល់យ៉ាងម៉េចយ៉ាងម៉េចនរៈប្រែតេឆានអីនឹងមានពួរសម្បល់ណាមានរូបរាងអីនឹងគឺថានៅលើកម្មជាអ្នកវិចិត្រហ្នឹងប៉ុន្តែនៅលើចិត្តជាប្រធានថាវិចិត្រហ្នឹងសសេវោសីចោសអិតោជាងរោហ្នឹងឯងចិត្តត្រហ្នឹងវិចិត្រគឺតួចិត្តហ្នឹងឯងដែលវិចិត្រសូម្បីតែជាងគំនូគូរូបអីអីហ្នឹងវិចិត្រហ្នឹងក៏មកពីចិត្តហ្នឹងដែរបើអត់ចិត្តទេបានអីទៅជាវិចិត្ររចនាហ្នឹងឯងរូបចម្លាក់រូបគំនូអីអីហ្នឹងគឺអាស្រ័យ
ចិត្តនឹងឯងចឹងដែលឈ្មោះថាចិត្តនឹងដោយអត្ថាវិចិត្តនឹងឯងចឹងតាមសំគួរដល់កម្មនឹងចឹងទៅហើយទី5ដែលឈ្មោះថាចិត្តដោយអត្ថាអត្ថនឹងសេចក្តីអតយន្តធរនឹងដោយអត្ថាវិចិត្តទៅដោយអំណាចអារម្មណ៍និងសម្បយុត្តធម៌ដែលកើតទៅជាចិត្តនឹងក៏វិចិត្តដោយអារម្មណបច្ច័យនិងសម្បយុត្តធម៌ជាសម្បយុត្តបច្ច័យសហជាតបច្ច័យគឺចេតសិកនឹងដែលវិចិត្តចិត្តនឹងឯងឲ្យទៅជាកុសលអកុសលវិបាកកិរិយានឹងវាមាន5នឹងអញ្ចឹងគឺធម្មជាតិក្នុងមនុស្សយើងនឹងវាមានចិត្តនឹងឯងទាំងហើយចិត្តនឹងឯងសន្សំនៅកម្មនឹងណាបងប្អូនកូនចៅនឹងឯងនៅក្នុងភពផែនដីនឹងមិនងាយបានជ្រាបដឹងដល់រឿងកម្មជាបច្ច័យនឹងទេទាំងពីព្រោះបច្ចុប្បន្ននឹងបិទបាំងអញ្ចឹងទៅតាល់តែតាកទួងទៅនឹងឧបនិស្ស័យបានកម្មសកតាសទ្ធាប៉ុណ្ណឹងក៏គ្រាន់ហើយណានឹងឯងចឹងមានសទ្ធាដែលជឿនៅក្នុងរឿងកម្មផលថាកម្មសកោមហេកម្មតេយាតោហោហែទៅនឹងសត្វលោកប្រព្រឹត្តទៅតាមកម្មនឹងឯងចឹងប៉ុន្តែមានកម្មសកតាបញ្ញានឹងឯងអប់រំវិបស្សនាឃើញបដិច្ចសមុបាទធัวឃើញអវិជ្ជាតណ្ហាបាទាននាំឲ្យកើតកម្មបានកម្មនឹងមានការវិចិត្រទៅនឹងឯងចឹងបងប្អូនកូនចៅត្រូវជ្រាបថាចេតនាជាតួកម្មហ្នឹងគឺវាមានការកើតឡើងប្រព្រឹត្តទៅជាកម្មវត្តដាក់នឹងឯងចឹងហើយការអស់ទៅនៃកម្មហ្នឹងក៏មានព្រោះការអស់ទៅនៃអវិជ្ជាតណ្ហាបាទានហ្នឹងបហប្រតិយនៃបខៃណាស្របអត់មានការសន្សំកម្មអីជាអភិសង្ខាដើម្បីបន្តភពជាតិកំណើតទៅទេចូលកាន់ព្រះនិព្វានទាំងនិរោធសច្ចៈនឹងព្រោះការមិនកើតឡើងនៅកម្មភពនិងឧបបត្តិភពនឹងគឺនិរោធសច្ចៈបានដល់ព្រះនិព្វានទាំងនោះណានឹងឯងអានឹងរឿងរាវតេតងនឹងកម្មនឹងហើយបានព្រះអង្គទ្រង់សម្ដែងប្រធัวមួយបកាថាដែលធ្វើឲ្យប្រនាងរោឯណីហ្នឹងបានសម្រេចសោតាបត្តផលគណាព្រះអង្គទ្រង់បានប្រកាសសម្ដែងថាកោតហង្សចហេវេបច្ឆហយមេនាងសញ្ញោចនាងសពមតិកមាយៈតណ្ណាមរូបស្មិមសច្ចមេនាងអកញ្ចនังនេអនុបតន្តិទុក្ខាគឺសត្វតែសម្ដែងទីការលះបង់ចឹងចឹងកោតហង្សជាហេនឹងមួយទៅវេបច្ឆ័យយមេនាងនឹងមួយទៅសញ្ញោជានាងសពមតិកមាយៈនឹងមួយទៅហើយតណ្ណាមរូបស្មិមសច្ចមេនាងនឹងមួយទៅអកញ្ចនังការដែលមិនកង្វល់នឹងឯងនេអនុបតន្តិទុក្ខាសេចក្តីទុក្ខនឹងមិនធ្លាក់ណាមិនធ្លាក់ត្រូវចំពោះបកុលដែលមិនមាននៅកង្វល់នោះឯងទៅនឹងឯងគឺបានលះបង់នៅសេចក្តីក្រោតនឹងឯងកោតហង្សជាហេហ្នឹងវេបច្ឆ័យមេនាងមិនមាននៅមាននេះទេចឹងគណាហើយសញ្ញោជានាងគ្រឿងចងគ្រៀកសត្វឲ្យជាប់នៅក្នុងភពហ្នឹងសពមតិកមាយៈហ្នឹងគឺសពពាំងអតិកមាយៈហ្នឹងបានប្រព្រឹត្តកន្លងនៅសញ្ញោជាអ្នកទាំងពួងហ្នឹង
ហើយតណ្ណាមរូបស្សមិមសច្ចមេនាងហ្នឹងគឺតាំងនាមរូបស្សមិនអសច្ចមេនាងហ្នឹងនេះដល់ទៅសរសេរឲ្យជាប់គ្នាណាហ្នឹងឯងអញ្ចឹងទៅវាទៅជាតណ្ណាមរូបស្សមិមសច្ចមេនាងអាហ្នឹងកន្លែងមសច្ចមេនាងហ្នឹងដកឃ្លាមិនបានទេតែត្រូវឲ្យជាប់គ្នាបើដកឃ្លាវាតល់តែតណ្ណានាមរូបស្សមិនអសច្ចមេនាងកណាគឺការមិនជាប់ជំពាក់ក្នុងនាមរូបនោះឯងអញ្ចឹងកណានឹងឯងអញ្ចឹងគឺព្រះអង្គសម្ដែងអំពីប្រយោជន៍នៃបុណ្យកុសលដែលពុទ្ធបរិស័ទយើងក៏បីបានជ្រើសរើសជ្រាបយល់អ្វីដែលគួរដល់ការអប់រំចម្រើននឹងគឺបុណ្យកុសលដែលចូលទៅដល់ការលះបង់នៅបាបពីចិត្តសន្តាននឹងនឹងឯងតែអញ្ចឹងបានយើងត្រូវចងចាំទុកថាយើងកុំជ្រើសរើសយកអ្វីអ្វីទៅតាមតែការស្រឡាញ់ការពេញចិត្តនឹងឯងយើងត្រូវពិនិត្យមើលផងតើជាប្រយោជន៍ដែរឬទេពិតមែនតែយើងស្រឡាញ់ប៉ុន្តែអារឿងស្រឡាញ់របស់យើងនឹងមកសង្សារវត្តមកហើយហើយវាអត់ទៀងទាត់នោះទៅទៀតដោយព្រះនន់អញ្ចឹងថាស្រឡាញ់អើយស្រឡាញ់ជាអ្នកបតិកកយ៉ាងណីអីស្រាប់តែទៅឃើញស្រីទេពអសរទៅអញ្ចឹងទៅនាងជាអ្នកបតិកកយ៉ាងណីដែលថាជាទីស្រឡាញ់ណាស់មិនអាចនៅបួសបានទេមេមសមាមសមើសមើក្នុងចិត្តហ្នឹងគឺចង់តែសឹកទៅរោនាងហ្នឹងស្រាប់តែឥឡូវឃើញនាងហ្នឹងដូចស្វាឆេះរោមណាឆេះតបៅពព្លិកពព្លាក់ពេញតែខ្លួនអីចឹងទៅព្រោះព្រៀបហ៎ពីព្រោះព្រះអង្គនាំឲ្យទៅឃើញស្វាហ្នឹងដែលភ្លើងឆេះព្រៃទៅឆេះទាំងស្វាហ្នឹងនឹងឯងរួចបាននាំទៅឃើញស្រីទេពអប្សរនោះនេះគ្រាន់តែចង់បញ្ជាក់ថាអាការដែលសេចក្តីស្រឡាញ់វាគ្របសង្កត់ចិត្តទៅដោយសារឃើញហើយឃើញទៀតឮហើយឮទៀតទៅចិត្តនឹងត្រេះរិះទៅក៏ស្រឡាញ់ទៅក៏ជាប់ជំពាក់ទៅមិនទៀងទាត់ទេអញ្ចឹងហើយបានសូម្បីតែមនុស្សយើងស្រឡាញ់អានេះហើយស្រឡាញ់អានោះទៀតណាមួយជា2 2ជា3អីអីអញ្ចឹងទៅគឺមកអំពីរឿងសេចក្តីស្រឡាញ់ហ្នឹងវាអត់ទៀងទាត់នឹងឯងអញ្ចឹងហ្នឹងឯងសេចក្តីស្រឡាញ់ហ្នឹងវាអត់ទៀងទាត់គឺវាស្រឡាញ់មែនហើយប៉ុន្តែវារលត់បាត់ទៅវាកើតចិត្តក្រោយក្រោយមកទៀតវាមិនមែនដូចចិត្តមុននេះណាទេហើយយើងចិត្តតែប្រកម្មចិត្តតែហួងហែងទៅបានតែកើតទុកតែខ្លួនឯងហ្នឹងចឹងបានត្រូវអាស្រ័យសតិសម្បជញ្ញៈនេះត្រូវជ្រើសរើសអ្វីដែលជាប្រយោជន៍អ្វីដែលស្មោះត្រង់ជាមួយយើងអ្វីដែលអាចជួយជីវិតរបស់យើងឲ្យរួចផុតពីបាបរួចផុតពីទុក្ខទាំងក្នុងបច្ចុប្បន្នទាំងក្នុងវត្តទុក្ខនឹងបានគឺសតិសម្បជញ្ញៈបានដឹងថាគឺជាគុណជាប្រយោជន៍ជាសតិជាបញ្ញាជាទានសីលភាវនានេះឯងអ្វីដែលមិនមែនជាបុណ្យកុសលវាត្រូវកន្លងផុតទៅក៏ឲ្យវាកន្លងផុតទៅរូបសម្លេងឋានរស់ផត្តពៈមាសប្រាក់លុយកាក់លៀបយសអីអីទាំងអស់ហ្នឹងយើងមិនចាំបាច់ទៅទូចទៅទេទៀមទាចង់បានមកវិញទេសេចក្តីសុខធំតលំតលាយរហូតដល់ទៅបរមសុខគឺព្រះនិព្វានទាំងដែលជាទិសដៅរបស់យើងកុំចាំបាច់ទៀមទាអ្វីអ្វីដែលកន្លងទៅហ្នឹងចង់ឲ្យឋិតថេរនៅជាមួយយើងរហូតនោះនឹងឯងទាំងមានសេចក្តីក្លាហានឡើងទាំងទទួលយកការពិត
ដើម្បីសិក្សាឲ្យឃើញថាជារូបធម៌ជានាមធម៌កំចាត់បង់នៅអកុសលធម៌ទាំងអស់ហ្នឹងកោតហង្សហេវបយហយមេនងសញ្ញោជានងសពមៈតកមយតនាមរូបាសមៈនសតជាមេនងអកញ្ញចនងនេអនុបតន្តទុក្ខានឹងឯងសត្វទៅជាការលះបង់ទាំងហើយសម្រាប់សោតាបត្តផលទៅព្រះនាងរយនៃនឹងឯក៏ជាស្រែងអស់ទៅទាំងក្នុងបច្ចុប្បន្នជាតិនឹងទៅកាន់ទេវលោកឋានតាវតឹងទេវបុត្រទាំង4នឹងដដើមគ្នាទៀតព្រោះកើតនៅចំអាជ្រុងនឹងឯងវិមានប្រាសាទនៃទេវបុត្រទាំង4នឹងទៀតដដើមគ្នាហើយយកទៅថ្វាយដល់ព្រះអិនដើម្បីដោះស្រាយនឹងក៏ព្រះអិននឹងក៏ស្រឡាញ់ទៅទៀតនឹងឯងឆ្លាញ់ចាំទៅទេវបុត្រទាំង4ហ្នឹងក៏លើកថ្វាយព្រះអិនហ្នឹងតែមកទៅប៉ុណ្ណាហើយបានទៅជាទីប្រោះប្រានរបស់សកទេវរាជចង់ទៅកំសាន្តនេះណាចង់ងៀងទៅណានឹងឯងរយនៃទេពធីតាហ្នឹងគឺបានការសំដោះអំពីសកទេវរាជទាំងប៉ុណ្ណាជាព្រះសោតាបានទាំងជាអរិយសាវិការបស់ព្រះដ៏មានប្រភិយណាស្អាតលើសនាងសធម្មាសនន្ទាសចិត្ត្រាសជាតាទៅទៀតទាំងណាពីព្រោះជាអរិយសាវិការបស់ព្រះសាស្តាជាព្រះអរិយបុគ្គលនឹងឯងនេះក្រាន់តែរៀបរាប់អំពីបកាថាដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងកោតវៈនឹងរឿងរ៉ាវទី2បន្តមកគឺតកតងទៅនឹងភិក្ខុដែលលោកបានទទួលការអនុញ្ញាតពីព្រះពុទ្ធអង្គពីមុនលោកបួសគង់នៅក្រោមដើមឈើអីអីចឹងទៅណាដែលព្រះអង្គអនុញ្ញាតសេនាសនៈចឹងទៅហើយមិនទាន់បានបញ្ញត្តិភូតគាមសិក្ខាបទនឹងឯងចឹងលោកទៅកាប់ដើមឈើយកមកធ្វើកត់ខ្លួនលោកទៅណាហើយក៏មានរឿងរ៉ាវដាច់ដៃកូនទេវតាហ្នឹងអញ្ចឹងទៅពេធីតាហ្នឹងក៏ចង់វាយចង់បហាវិខោហ្នឹងទុករឿងរ៉ាវហ្នឹងឲ្យបង្ឌិតរៀបរាប់ចុះនឹងឯងគាត់ក៏ចាំរួចរាល់អស់ហើយនឹងឯងរឿងរ៉ាវហ្នឹងរៀបរាប់ទៅពីរោះនៅដែនអាលវ័យទាំងនឹងឯងក្រាន់តែត្រួសត្រួសសេចក្តីថាយាដៃចង់បហាភិក្ខុនឹងឯងប៉ុន្តែនឹកឃើញថាបើយើងសម្លាប់ភិក្ខុនឹងទៅវាទៅជាគំរូអាក្រក់ដល់ទេវតាដតីទៅផ្ទះទៅសម្លាប់ទៅបហាភិក្ខុនឹងអញ្ចឹងគឺមិនបានទេហើយណាមួយភិក្ខុនឹងមាន3ដាគឺព្រះសម្មាសម្ពុទ្ធមិនមកយើងទៅទូលព្រះអង្គទៅហើយយើងត្រូវអត់ធន់ណាសំបីតែព្រះពុទ្ធអង្គកាលដែលនៅជាព្រះបរមពោធិសត្វដូចជាតម្រៃឆាត់តន់អីហ្នឹងបានស្ដាប់ឆាត់តន់ទៅជាដកទាំងឆាត់តន់តៈជាដកហ្នឹងគឺភ្លុកព្រះអង្គមានពួរ6ហើយក្នុងកាលនោះគឺមានរឿងរ៉ាវមិនប្រហែលយើងនេះទេទាំងព្រះអង្គអត់ធន់បានណាព្រះអង្គថែមទាំងមានបហប្រតិដើម្បីប្រទៀននៅភ្លុកទាំងគូហ្នឹងឲ្យដល់ព្រានសោនុតរៈនឹងយកមកថ្វាយព្រះនាងសុផតទានឹងទៀតផងអធិដ្ឋានឲ្យអាឆាប់ដាច់ទៀតឲ្យស្រាលទៀតនាំយកមកឲ្យឆាប់រស់រាន់កុំឲ្យ
ជួបប្រទេសនៅហ្វូងដំរី 8,000 ដែលជាបរិវារព្រះអង្គដែលចេញទៅរកសត្រូវដែលបាញ់បហាព្រះអង្គហ្នឹងឯងរឿងរ៉ាវហ្នឹងចឹងហើយទេពធីតាហ្នឹងក៏នឹករលឹកដល់ប្រជាដកហ្នឹងគេមានប្រយោជន៍ហ្នឹងស្ដាប់ចរិយារបស់ព្រះអង្គដែលទ្រង់បំពេញមកចូលលៈធម្មបាលក្តីភូរតតនៀកសង្កបាលនៀកចំបៃនៀកកឫជអីអីទាំងអស់ហ្នឹងដាប់ទៅក្នុងខន្តិវាទីរបស់មហាកបិអីអីហ្នឹងជារឿងដែលចរិយារបស់ព្រះអង្គទ្រង់អាស្រ័យសេចក្តីអត់ធន់ហ្នឹងចឹងមិនក្រោតបទេមើលដូចព្រះអង្គជាមហាកបិអីហ្នឹងជួយគេឡើងពីជ្រោះមកណាស្វាតូចជាងមនុស្សធំជាងស្វាណាអោបកកឡើងមកណាគ្រាន់តែសុំតម្រាឲ្យបាត់ហត់បន្តិចគេថាអាស្វានេះគេស៊ីសាច់តាមើលចឹងទេមនុស្សក្នុងវាត្រូវអន់ជាងសត្វទៅទៀតណាលើកដុំថ្មគប់ស្វាដែលជួយខ្លួនឯងឲ្យរួចពីជ្រោះមកណាអីដោយកម្លាំងវាខ្សោយវាអត់មានកម្លាំងទៅគ្រាន់តែតម្ងន់ថ្មហ្នឹងវាធ្វើឲ្យរលាត់ស្បែកនឹងឯងមិនបែករលានឹងទៅទេហើយរពោធិសត្វយកដៃទាញស្បែកមកបិទរលាក្បាលវិញហ្នឹងហើយព្រះអង្គអត់មានក្រោតអត់មានបន្ទុះទៅរកមនុស្សដែលល្ងង់ខ្លៅព្រោះព្រះអង្គដឹងថាវាមានសភាពល្ងង់ខ្លៅទៅអញ្ចឹងនឹងឯងហើយទៅខឹងទៅក្រោតអីយ៉ាងម៉េចកើតឯណាមួយគឺអភិនិហាបារមីដែលព្រះអង្គទ្រង់បំពេញមកទេទាំងដែលចម្រើនទៅដោយសតិសម្បជញ្ញៈមានសេចក្តីអត់ធន់នឹងក៏និយាយដល់ទៅសត្វប្រហែលតែមនុស្សយើងក៏អាចនឹងមកអត់ធន់អីចឹងបានទៅដោយងាយទេបើមិនអប់រំអភិនិហាបារមីមកហើយព្រះអង្គប៉ុណ្្នឹងឯងនៅតែនាំផ្លូវគេទៀតណាក្រំតែថាឲ្យគេដើរឆ្ងាយកុំឲ្យគេដើរជិតនឹងឯងនៅឲ្យឆ្ងាយបន្តិចទៅក្រំតែមើលឃើញយើងបានហើយនាំផ្លូវគេមកទៀតណាដែលគេវែងផ្លូវហ្នឹងណាប៉ុន្តែរឿងបាបហ្នឹងវាមានចាំបាច់តលតែអ្នកតន្ត្រីខឹងក្រោតអីបានអ្នកដែលប្រទូសទៅនឹងបាបរឹងរឹតតែបាបក្រៃលែងទៅទៀតកណាយោអបតុថាសៈនរសៈទុសតិណាសត្វភាសៈបោសសៈអនង្កណសៈដែលព្រះអង្គសម្ដែងបកគលណាប្រទូសចំពោះអ្នកដែលមិនប្រទូសអានឹងបាបក្រៃលែងទៅណាស់ទៀតនឹងឯងអញ្ចឹងវារត់តែបាបហ្នឹងឯងបើយើងបន្ទុះទៅរកអ្នកដែលមានកិលេសអីផងគ្នាខឹងទៅខឹងមកម៉ាំងទៅម៉ាំងមកអាហ្នឹងវានៅតែបាបអញ្ចឹងក៏ប៉ុន្តែវាមិនសូវប្រមាណទេដោយសារថាវាជាការបន្ទុះទៅរកអ្នកដែលមានកិលេសហ្នឹងឯងតែដល់ទៅបន្ទុះទៅរកអ្នកដែលអស់កិលេសហ្នឹងអាហ្នឹងដូចយើងធ្វើបុណ្យជាមួយគ្នានឹងប្រសង់ដែលត្រួតត្រងនៅគុណដល់ក្រៃលែងអញ្ចឹងទៅណាមានសីលគុណជាដើមបុណ្យក៏ច្រើនតែប្រយ័ត្នតែបន្ទុះបាបក៏ខ្លាំងដែរជាមួយមេដាបិតាអីហ្នឹងធ្វើបុណ្យដូចជាមួយនឹងព្រះអរហន្តអញ្ចឹងទៅហើយដល់ទៅបាបវិញមេត្តាឃាតបិតាឃាតស្មើនឹងអរហន្តឃាតអនន្តរយកម្មទោះជាថាអរហន្តឃាតហ្នឹងវាមានកម្លាំងជាងក៏ពិតមែនប៉ុន្តែនៅក្នុងអនន្តរយកម្ម
គឺมันអាចធ្វើបន់អីជួយបានទេទាំងហ្នឹងឯងហើយត្រឡប់មកជាបន់វិញអញ្ចឹងទៅណារឿងដែលយើងធ្វើអំពើកម្មជាមួយនឹងបុគ្គលហ្នឹងវាតេតួងទៅនឹងចេតនាកម្មដែលប្រកបដោយកិលេសខ្លាំងកដាលខ្សោយហើយនឹងតេតួងទៅនឹងបុគ្គលនោះហ្នឹងឯងដែលយើងសង្គ្រោះក្តីថ្វាយទៀនក្តីឲ្យក្តីជូនក្តីបូជាក្តីឬក៏ប្រព្រឹត្តទៅដោយការបៀតបៀនណាណីអាហ្នឹងគឺវាទៅតាមគុណធម៌របស់បុគ្គលនឹងឯងចឹងវាដូចបាណារិបាតចឹងមិនមែនថាសម្លាប់សត្វតូចបាបដូចតែសត្វធំជីវិតដូចតែគ្នាដូចតែសម្លាប់មនុស្សអីដែរមិនមែនទេចឹងមិនមែនថាជីវិតដូចគ្នាបាបដូចគ្នាទេវានៅលើកំណើតវានៅលើគុណធម៌របស់សត្វនឹងទៅទៀតចឹងហើយនឹងទៅតាមកម្លាំងនៃសេចក្តីជាយាមកិលេសខ្លាំងកិលេសកដាលកិលេសខ្សោយនឹងទៀតនឹងឯងនេះជាផលនៃបាណារិបាតនោះហើយការបូជាផ្ទុយអំពីបាបទៅជាបុណ្យក៏ដូចគ្នាដែរពុទ្ធបរិស័ទមានធម្មយាត្រាទៅកាន់ដែនដីពុទ្ធភូមិអីហ្នឹងចិត្តរំភើបចិត្តសប្បាយចិត្តរីករាយមានកម្លាំងខ្លាំងទៅបណ្ណាបណ្ណាបុណ្យកុសលហ្នឹងក៏នឹងឯងខ្ពស់ទៅដែរទៅទាំងគឺមនោសញ្ចេតនារីករាយជ្រះថ្លានឹងឯងទាំងចិត្តល្អរស់គ្នាជួយគ្នានឹងឯងដើម្បីឲ្យបានសម្រេចនៅបុណ្យកុសល2-3សប្តាហ៍អីអីហ្នឹងគឺថាមិនមែនចិត្តធម្មតាដូចដែលយើងគ្រាន់តែថាវាយបង្គំពពោធិព្រឹកទៅថោបច្ច័យដីអីនៅស្រុកខ្មែរយើងទេណានឹករលឹកឃើញទីឋានដែលព្រះអង្គទ្រង់គង់ទ្រង់ជន់ទ្រង់ប្រថាប់ហ្នឹងឯងទាំងចឹងទៅចិត្តនឹងវាដែរពងខ្ពស់ទៅណាបើណាហើយអាហ្នឹងឯងក៏គ្រាន់តែចង់បញ្ជាក់អំពីរឿងកម្លាំងនៃកម្មនឹងឯងទាំងខ្លាំងខ្សោយអីវាទៅតាមសភាពហ្នឹងហើយចំណែកទេពធីតានឹងបានចូលទៅកល់ព្រះសាស្តាព្រះអង្គសរសើរទៀតសរសើរត្រង់ដែលថាយាដៃចង់ផ្ទះវិខោនឹងហើយហើយហាមខាត់បាននេះព្រះអង្គសរសើរកន្លែងហ្នឹងអង្គលើកថានេះឲ្យតែឈ្មោះថាសារថីថាគាត់ថាសារថីកន្លែងហ្នឹងណែអ្នកដែលបោសេះបោអតេះអីហ្នឹងអាហ្នឹងអ្នកកាន់បង្ហៀខ្សែបោហ្នឹងទៅទេអ្នកសារថីណានេះកន្លែងហ្នឹងបានព្រះអង្គទ្រង់ត្រាស់ថាយោវេឧបតិតੰកោតធាំងរៈថាំងផន្តੰវធរិយេតមហੰសារថੰព្រូមិរៈសមិគេហោអិតរោជាណោទាំងគឺតថាគតហៅជួនដែលហាមខាត់សេចក្តីក្រោតដែលកើតឡើងហើយនេះណែមិនមិនតាន់ក្រោតទេណាយោវេឧបតិតੰកោតធាំងទាំងអឺកើតហើយឧបតិតੰកោតធាំងប៉ុន្តែរៈថាំងភន្តੰវៈធរិយេណែអធរិយេនេះហាមខាត់ទាំងហាមខាត់សេចក្តីក្រោតនឹងឈប់ងក់ឈឹងយ៉ាងបានតែហ្មងទាំងនឹងឯងដូចជាអ្នកដែលបរទេសអញ្ចឹងណានឹងឯងបញ្ឈប់វឹកបានអញ្ចឹងដែរហ្មងសេះហ្នឹងវាមានកម្លាំងខ្លាំងពូកែហ្មងពងទៅលឿនអញ្ចឹងស្រាប់តែថាឈប់គេនិយាយភាសាសេះហ្នឹងថាម៉េចថាអៀវអីអញ្ចឹងថាម៉េចហ្នឹងគ្រាន់តែប៉ុណ្្នឹងគេទាញខ្សែវឹកពូសេះហ្នឹងគឺថាមានកម្លាំងទប់ងក់ឈឹងអញ្ចឹងទៅដែរហ្មងចឹងហើយអ្នកជិះនៅលើហ្នឹងបើមិនទប់ទេផ្លោងទៅមុខហ្នឹងឯងហ្នឹងគឺចង់បញ្ជាក់ឲ្យឃើញថាបញ្ឈប់បានយ៉ាងតន់មិនឲ្យធ្លាក់ជ្រោះទេ
នឹងឯងព្រោះវាដូចថារថយន្តអីចឹងណាយើងបើកបោអីចឹងហើយស្រាប់តែវាមានទឹកចំនួនអីទៅវាច្រោះដាច់ស្ពានអីយើងអត់ដឹងបើកយប់វឹកមកអានឹងឯងយើងបញ្ឈប់អត់តន់ត្រូវធ្លាក់ហើយណាយើងបើកលឿនផងហើយអត់បានដឹងពីចម្ងាយផងអីចឹងណាអានេះគឺចង់និយាយពីរឿងអស្ចារ្យណាដែលតែមិនងាយបញ្ឈប់បានទេណាប៉ុន្តែអាចបញ្ឈប់បានអញ្ចឹងឯងដូចជាទេពធីតាហ្នឹងឯងព្រះអង្គសរសើរព្រះអង្គសម្ដែងមកប្រកាសថានឹងឯងតែសម្រាប់សោតាបត្តិផល